ahora, ahora. តោះទុយគ្នាចូលមកមកផ្លាតចង់ដប់កលេធំហ្នឹងអើយបងបាត់ជំនឹងមើ10កលេថងឡើយហើយមកផ្លែតដឹកជួយម្ដាយហ្នឹងដឹកមកទៀតតាមមើ